មានមតិមួយចំនួនតែលើកឡើងថាការស្រកលាប់អ្នកនៃប្របាយហើយតែយើងដឹងពីវិធីនៃការស្រកជាពិសេសគឺការរៀបចំរបបអាហារផងដែរតែបើតាមបទពិសោធន៍របស់ខ្ញុំជាស្ដែងខ្លួនឯងផ្ទាល់ក៏ដូចជាមនុស្សដែលនៅជុំវិញខ្លួនណាបងប្អូនវាជាការពិតណាស់ថាមានមនុស្សមួយចំនួនគឺគាត់អត់ដឹងរបបអាហារនៃការត្រូវញ៉ាំបែបម៉េចគេតែមនុស្សជាច្រើនគឺដឹងថានៅពេលដែលយើងញ៉ាំអាហារដែលមានជាតិផ្អែមច្រើនវាធ្វើយើងធាត់ដូចជាភេសជ្ជៈផ្អែមគ្រឿងកំប៉ុងនិងរួមទាំងកាបូไฮដ្រាតផងដែរបាយមីកាទៀននំប៉័ងអីចឹងណាបងប្អូនមួយទៀតគឺអាហារដែលមានរសជាតិដិតយើងដឹងថាអាដែលមានរសជាតិដិតដូចជាប្រៃពេកផ្អែមពេកអីគឺអត់ល្អទេតែមនុស្សនៅតែហាមចិត្តខ្លួនឯងបាននៅតែប្រើប្រាស់ទឹកជ្រលក់ក៏ដូចជានៅប្រើប្រាស់ចំអិននៅជួយចិត្តញ៉ាំបុកល្ហុងអីរបស់ដែលមានរសជាតិជូរប្រៃហឹរខ្លាំងចឹងបងប្អូនមនុស្សមួយចំនួនក៏ដឹងដែរថាញ៉ាំរបស់កំពងអត់ល្អប៉ុន្តែពួកគាត់នៅតែអាចហាមខ្លួនឯងបានគាត់ក៏ដឹងដែរថាការញ៉ាំគ្រឿងស្រវឹងគាត់ធ្វើឲ្យគាត់ឡើងគីឡូដែរហើយគាត់នៅតែអាចធ្វើបានជាពិសេសគឺគាត់ដឹងថាខាត់ប្រាណនឹងល្អចំពោះសុខភាពតាក់ទងទៅនឹងការស្រកគីឡូរៀងផ្សេងទៀតប៉ុន្តែពួកគាត់នៅតែអត់អាចធ្វើបានអញ្ចឹងតាក់ទងទៅនឹងការស្រកគីឡូបើសិនជាយើងដឹងពីរបៀបប្រព័ន្ធនៃការហូបចុកហើយយើងដឹងពីវិធីសាស្ត្រនៃការហាត់ប្រាណហើយអ្វីដែលយើងត្រូវទៀមទាខ្លាំងបំផុតមួយទៀតគឺការតាំងចិត្តការតាំងចិត្តគឺពិតជាមានសារៈសំខាន់មែនទែនបងប្អូនបើសិនជាយើងមានវាទាំងអស់ហើយប៉ុន្តែយើងអត់មានការតាំងចិត្តអត់បានអនុវត្តអ្វីៗគឺនឹងស្មើសូន្យតែម្ដងអ្នកខ្លះគឺគាត់ដឹងប៉ុន្តែគាត់នៅតែជ្រើសរើសយកការប្រើប្រាស់ថ្នាំសម្រោដែលគាត់ទាំងដឹងថានៅពេលដែលប្រើប្រាស់ទៅនឹងធ្វើឲ្យគាត់ប៉ះពាល់សុខភាពប៉ុន្តែគាត់នៅតែសម្រេចចិត្តប្រើប្រាស់វាដោយសារតែចិត្តចង់ស្អាតចិត្តចង់ស្គមតែគាត់អាចហាត់ប្រាណបានកាត់បន្ថយរបបអាហារបានអញ្ចឹងគាត់ពឹងផ្អែកចង់បានភាពស្អាតរបស់គាត់ដោយផ្អែកទៅលើថ្នាំសម្រោគីឡូអីចឹងទៅនៅពេលដែលគាត់ប្រើដំបូងគាត់ទទួលបានប្រសិទ្ធភាពតែនៅពេលដែលគាត់ឈប់ប្រើគាត់បានកែប្រែទម្លាប់នៃការហូបចុករបៀបរបបនៃការរស់នៅអញ្ចឹងគាត់ថត់ដដែលអញ្ចឹងហេតុផលដើមចោមដែលធ្វើយើងថត់គឺតកតងទៅនឹងការហូបចុកនិងរបៀបរបបនៃការរស់នៅរបស់យើងជាប្រចាំថ្ងៃហើយបូកផ្សំនឹងការតាំងចិត្តផងដែរសម្រាប់វីដេអូឃ្លីបនេះគឺមានតែប៉ុណ្ណឹងហើយបើសិនជាបងប្អូនចង់បានជាមួយនឹងខ្សែហាត់ប្រាណក៏ដូចជាកំរាបងប្អូនអាចកម្មង់បានតម្លៃសមរម្យអរគុណ